ចំណេញដើរចូលមាត់ហើយម៉ាក់ធ្វើថោកមួយថ្ងៃថ្លៃមួយជីវិតមនុស្សគ្រប់គ្នាសុទ្ធតែមានឱកាសតែឱកាសមិនមែនសម្រាប់មនុស្សមិនចេះចាប់យកនោះទេខ្ញុំមិនឲ្យត្រីធំមួយនេះរួចផុតជាដាច់ខាតអើបងចូលលុយអស់មកព្រោះថាប្រាក់គេនឹងវាច្រើនណាស់ដេកចាយលើកំណត់លុយណាកូនបើចូលបានវិញណាសំណាងដូចជារើសបានមាសប៉ិនដងទុំអញ្ចឹងណាព្រោះមនុស្សប្រុសសំខាន់គឺលុយពេលនេះយើងធ្លាក់ខ្លួនត្រូវតោងគេឲ្យជួយហើយទៅរកនាងមាសប្រែល្បិចយ៉ាងណាឲ្យវាព្រមលែងណាស់ជាមួយនឹងប្តីវាពេលនោះកូននៅបានរៀបការជាមួយនឹងវត្តនាហើយពេលនោះខ្ញុំនឹងក្លាយជាប្រពន្ធដែលមានលុយច្រើនជាងគេគ្រួសារយើងក៏រុងរឿងលែងលំបាកដោយសពថ្ងៃនេះណែជំហានទី1ណាត្រូវតែធ្វើយ៉ាងណាឲ្យនឹងមានស្អីគេនោះវាឈឺចាប់រីករាយក្អួតឈាមបន្តិចម្ដងបន្តិចម្ដងរហូតទាល់តែទ្រាំមិនបានវានឹងលែងលះគ្នាជាមួយនឹងវត្តណាអើយតែកូនប្រុសចាំណាមិនថាធ្វើយ៉ាងណាក៏ដោយឲ្យតែបបាច់បបាក់ពួកគេបានទោះជាថោកឬក៏ថ្លៃសំខាន់ត្រូវតែពុះពីឲ្យដល់ទីបំផុតពួកជើងកំពុងតែបានទៅរកផ្លឹងជោគជ័យហើយហើយកំណត់លុយក៏កំពុងតែចាំយើងដូចនេះរឿងអីដែលខ្ញុំបោកបង់ងាយងាយនោះត្រឹមស្ដីនឹងការអនុវត្តត្រូវតែបានទន្ទឹមគ្នាអូយការជាកូនស្រីម៉ែណាត្រូវតែខ្លាហានណែសម្រងគឺជារឿងសំខាន់តែមានជាល្បិចណាក៏មិនត្រូវភ្លេចដែរត្រូវចិត្តអូនាំមកជូនផ្ដាច់មុខដោយលោកស្វាមិនផ្ដាច់ជូនអាយនារីនិភាពស្រស់ស្អាតនិងងាយស្រួលភាពយន្តភាគខ្នាតខ្លីរឿងមនុស្សស្រី Lux Woman នាំមកជូនផ្ដាច់មុខដោយ Lux Woman ផ្សាយជូនទស្សនាថ្ងៃសុក្រវេលាម៉ោង 8 លើ Channel Facebook និង YouTube Sastra Film